ស្វាគមន៍មកកាន់ Channel YouTube Online Sport TV ភ្នាក់ងារថាក្លឹបបាល់ទាត់អាជីពអូស្ត្រាលីផ្ដល់កិច្ចសន្យាដល់ Usain Bolt ក្លឹបបាល់ទាត់អាជីពអូស្ត្រាលី Central Coast Mariners បានផ្ដល់កិច្ចសន្យាដល់អតីតជើងឯករត់ប្រណាំងអូឡាំពិក8ដង Usain Bolt នេះបើយោងតាមភ្នាក់ងាររបស់គេ Ricky Sim អធិរាជខាងរត់លបឿន Bolt វ័យ32ឆ្នាំបានសុតចូល2គ្រាប់ឲ្យ Mariners ក្នុងការប្រកួតមិត្តភាពក្នុងខែនេះគណៈគេកំពុងធ្វើតេស្តសមត្ថភាពដើម្បីប្រែក្លាយខ្លួនជាកីឡាករបាល់ទាត់អាជីព Sim បាននិយាយថាជាការឆ្លើយតបទៅរឿងរ៉ាវលើប្រព័ន្ធផ្សព្វផ្សាយបាទ Usain Bolt ទទួលបានការផ្ដល់កិច្ចសន្យាបូលដែលបានចូលនិវត្តន៍ពីអាជីពរត់ប្រណាំងក្នុងឆ្នាំ2017មិនបានពាក់ព័ន្ធក្នុងការប្រកួតបើកឆាកលីកកំពូលអូស្ត្រាលីរបស់ Central Coast Mariners ទល់នឹង Brisbane Roar កាលពីថ្ងៃអាទិត្យឡើយអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV